ក្រុមហ៊ុនចិនធំធំកំពុងសម្លឹងឃើញម៉ាឡេស៊ីជាទីតាំងកិច្ចចិញ្ចឹមពីការយកពន្ធរបស់អាមេរិកលើទំនិញរបស់ខ្លួនស្រាលស្រទន់ជួបជុំបានយូរយោងតាមរបាយការណ៍មួយបានបង្ហាញការពិធីអង្គារថានាយកប្រតិបត្តិក្រុមហ៊ុនធំធំរបស់ចិនដែលកំពុងមានបំណងចង់បង្កើតរោងចក្រថ្មីនៅក្នុងប្រទេសម៉ាឡេស៊ីបានជួបពិភាក្សាជាមួយមន្ត្រីនៅក្នុងទីក្រុងកូឡាឡាំពួរដើម្បីពិនិត្យមើលថាប្រទេសនេះអាចជួយពួកគេកិច្ចចិញ្ចឹមពីការយកពន្ធរបស់សហរដ្ឋអាមេរិកមកលើទំនិញរបស់ខ្លួនបានឬអត់តាមការចុះផ្សាយពីសារព័ត៌មាន Financial Times បារីកាទីថាក្រុមហ៊ុនដែលពាក់ព័ន្ធទៅនឹងការផលិតអាគុយឧបករណ៍វិទ្យាសាស្ត្រនិងបន្ទះឈីបកុំព្យូទ័ររបស់ប្រទេសចិនកំពុងពិចារណាលើការផ្លាស់ប្តូរទីតាំងផលិតកម្មរបស់ខ្លួនមកកាន់ប្រទេសម៉ាឡេស៊ីឋានៈដឹកនាំរបស់ក្រុមហ៊ុនធំៗទាំងនោះបានស្នើរដ្ឋមន្ត្រីម៉ាឡេស៊ីនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាធ្វើការបញ្ចុះបញ្ចូលសារអាមេរិកប្រឆាំងទៅនឹងការយកពន្ធលើផលិតផលដែលផលិតឬប្រមូលផ្ដុំនៅក្នុងប្រទេសម៉ាឡេស៊ីដោយក្រុមហ៊ុនរបស់ចិនជំវិញការសម្ដែងចិត្តរបស់ក្រុមហ៊ុនចិនក្នុងការបដិទីតាំងផលិតរបស់ខ្លួនមកកាន់ប្រទេសម៉ាឡេស៊ីនេះក៏បានកើតឡើងបន្ទាប់ពីរដ្ឋបាលរបស់លោកជូបៃដិនកាលពីខែមុនបានបង្ហាញការដំឡើងពន្ធលើច្រើនលើការនាំចូលផលិតផលរបស់ចិនជាច្រើនរួមមានអាគុយរថយន្តអគ្គិសនីបន្ទះឈីបកុំព្យូទ័រនិងផលិតផលវិទ្យាសាស្ត្រជាដើមគណៈការដំឡើងពន្ធមួយចំនួនអាចនឹងចូលជាធរមាននៅថ្ងៃទី1ខែសីហាខាងមុខជំរាបជូនផងដែរថាកន្លងមកក្រុមហ៊ុនចិនផ្សេងទៀតដូចជាក្រុមហ៊ុនផលិតបន្ទះសូឡាត្រីណាសូឡាក៏បានសម្រេចចិត្តផ្លាស់ប្តូររោងចក្រផលិតរបស់ខ្លួនទៅកាន់ប្រទេសវៀតណាមនិងថៃផងដែរក្នុងគោលបំណងកិច្ចចិញ្ចឹមពីការបង្ពន់ដូចច្រើននេះស្រាលស្រទន់ជួបជុំបានយូរ